眉毛，咦，是啦，啊，你呢？对，我们可以去做马山，哇，啊，你眉毛毛的呢？眉毛的，眉毛的，哦，哦，来先喝，先。บ่าอุ้มบุ้มมาแค่สิ้นเดือนที่ท้ายปันท้ายสับกันเล่นអស់សំដេចស្រីស្រុកស្វាយលើបាទមកដល់សៀមរាបទៀតហើយស្រុកស្វាយលើជូនជាអែមទៅស្រុកកណើតស្រីស្អាតតែឥឡូវចូលហូបបាយសិនហូបគុំមីងបាទតែគេក៏អែមចឹងចូលហូបបាយមួយចឹងអត់ញោមមីងបាទអត់ទេចូលយកឲ្យមកអត់ក៏ជិះអត់ញោមThank you.
ងនំណាមែនតែមានយើងឯងហូបខ្ញុំឲ្យមានយើងឯងតែលុយឡើយណាហើយបាយចិត្តពេលបាយចិត្តពេលលេងហូបបាយស្អរអូនទេមកអូបគេមកកកូឡានហូបអីកូឡានហូបលួនអូលអីអីអូលានហូបឡានជាឡាន
មិញយឺតឯបានស្គាល់ខេត្តសៀមរាបហើយកូនត្រង់ចាំមកស្គាល់អង្គរវត្តអូទៀតចាំមកស្គាល់អង្គរវត្តបាទអង្គរមិញចាំចាំរីករាយអស់ទីមួយខ្ញុំរវល់អូននេះក៏មានកំហុសស្គាល់សូមអធិស្ឋានពីអង្គរមិញដែលតែតាមដានទស្សនានៃ channel វិទ្យុពីបាទពុទ្ធទាំងក្នុងទាំងក្រៅប្រទេសផងដែរចាំខ្ញុំបាទពុទ្ធសូមអរគុណសូមគោរពជម្រាបលាពុកម៉ែអង្គរអង្គរមិញបាទចាំទស្សនានៅរបស់អង្គរច្រើនអរគុណ